OK ថ្មីពីរគ្រឿងទើបតែអូសមកពីកន្លែងតម្លាក់មិញក្តៅក្តៅហុយហុយបងប្អូនបាទមានពណ៌សហើយនិងពណ៌ប្រផេះបាទហើយសម្រាប់ពណ៌សនេះគឺប៉ះតែកាងខាងមុខឯងបងប្អូនបាទអញ្ចឹងយើងត្រូវការដូរតែកាងខាងមុខមួយបាទហើយជាគៀងបងប្អូនបាទហើយខាងនេះគឺវាយើងពត់មកវិញបានទេបងប្អូនបាទហើយសម្រាប់មួយគ្រឿងនេះដែរគឺវាអត់ប៉ះដល់នឹមមុខទេបងប្អូនបាទនេះបាទអញ្ចឹងធ្នឹមមុខវាគឺនៅស្អាតភ្លឹងតែម្ដងបងប្អូនបាទហើយអត់មានពុកអត់មានឆេះទេបងប្អូនមើលខ្ចៅអានេះយើងអត់ទាន់បានធ្វើការលាងសម្អាតទេបងប្អូនណាបាទហើយចង្គៀងគឺយើងដូរអាចយើងដូរមកគូបងប្អូនអានេះបែកហើយណាមើលអានេះវាចាស់បងប្អូនណាបាទអញ្ចឹងយើងធ្វើការដូរកាងមុខចង្គៀងហើយនឹងដបូលនេះមួយបងប្អូនបាទហើយក្រៅពីហ្នឹងគឺឡានមូលស្អាតតែម្ដងបាទគឺឡានមូលស្អាតបងប្អូនបាទខ្ញុំបង្ហាញមកជុំនេះបងប្អូនឃើញទេបាទអញ្ចឹងឡានមូលមកជុំតែម្ដងបាទហើយឡាននេះបញ្ជាក់បងប្អូនឡាននេះកំពុងតែឆេះណាបាទឡានកំពុងតែឆេះបាទនេះផ្នែកខាងក្រោយបងប្អូនបាទនោះឡានកំពុងឆេះបងប្អូនបាទខ្ញុំបង្ហាញចិត្តហើយឡាននេះម៉ៃតិចមែនតើបងប្អូនបាទអឺម៉ៃតែ130,000ម៉ៃទេបាទនេះបងប្អូន130,000ម៉ៃឃើញទេបងប្អូនបាទ130,000ម៉ៃទេហើយសម្រាប់អេក្រង់ Android Pioneer បាទនេះ Pioneer មកស៊ីនទៅពីអាមេរិកមកតែម្ដងបាទពូកាមញ៉ៃអញ្ចឹងឡាននេះរៀបចំអត់ច្រើនទេបងប្អូនបាទអញ្ចឹងរៀបចំក៏អត់យូរដែរបាទដោយសារតែបងប្អូនមើលជាក់ស្ដែងគឺស្អាតភ្លឹងតែម្ដងបងប្អូនណាបាទនេះជាងមកយើងដូរតែពូកបាទរៀបចំដាក់កាំងមុខកាំងក្រោយប៉ូលាបាទជួសថ្នាំតិចតួចគឺ OK បងប្អូនបាទហើយសម្រាប់ពណ៌ប្រផេះនេះវិញគឺមូលមកជុំតែម្ដងបងប្អូនបាទបាទមូលមកជុំតែម្ដងសូម្បីតែកាងក៏អត់អឺបាញ់ដែរបងប្អូនបាទហើយចំណែកម៉ាស៊ីនវិញដូចគ្នាបងប្អូនបាទអត់មានឆេះអត់មានពុកទេបងប្អូនបាទអត់ទាន់បានធ្វើការលាងសម្អាតទេបងប្អូនណាបាទម៉ាស៊ីនគឺនៅអឺប្រឡាក់ដដែលទេបាទគឺតម្លាក់មកគឺបើកមកតែម្ដងបាទអានេះគឺមូលតាល់តែម្ដងបងប្អូនបាទយើងនឹងនេះបងប្អូនបាទបាញ់ថ្នាំខាងលើដំបូលនេះដូចបងប្អូនឃើញអញ្ចឹងវាស្លកបាទវាស្លកយើងនឹងធ្វើការបាញ់បាទហើយផ្នែកខាងក្រោយក៏ចឹងដែរបងប្អូនឃើញទេអត់មានបុកអត់មានប៉ះអីទេបងប្អូនអើយបាទស្អាតណាស់មូលមកជុំតែម្ដងបាទហើយមួយគ្រឿងនេះក៏រៀបចំអត់យូរដែរបងប្អូនបាទនេះស្វ័យពូកម្មញ៉ៃ option 2ហើយអេក្រង់ Android ដូចគ្នាបងប្អូនណាបាទគឺលេងមកពីអាមេរិកមកតែម្ដងបាទអញ្ចឹងឡាននេះរៀបចំអត់យូរទេបងប្អូនបាទអញ្ចឹងសម្រាប់បងប្អូនកំពុងតែស្វែងរកឡានយកទៅប្រើប្រាស់បងប្អូនចង់សាងក៏បានមួយរឿងនេះបងប្អូនបាទសាងឲ្យឃ្លាំងរៀបចំក៏បានសាងយកទៅរៀបចំខ្លួនឯងក៏បានបាទតម្លៃធានាជូនពិសេសបាទអានេះយើងរៀបហើយតម្លៃ17ជាងបងប្អូនបាទតម្លៃក្នុង17ជាងបាទបងរំលោះក៏បានវាយដាច់ទិញដាច់ក៏បានដែរបងប្អូនបាទហើយរំលោះយើងមានរំលោះការប្រាក់ត្រឹមតែ0.87ទេបងប្អូនអាចធ្វើការតម្លាក់ដើមឬក៏បង់ផ្ដាច់បានសេរីដូចបង់មួយឃ្លាំងផ្ទាល់ដែរបងប្អូនបាទហើយសិក្សាតែ2ទៅ3ថ្ងៃអីទេគឺបាទអាចដល់ឡានទៅប្រើបានហើយបាទហើយគុយនេះបងប្អូនអែមណាបច្ចេះយូរឯងបងប្អូននេះបាទអត់ទាន់ចូលម៉ាស៊ីនទេណាបាទនៅអង្គុយឡើយបងប្អូនបាទឃើញទេនៅយូរបងប្អូនអត់ទាន់ចូលម៉ាស៊ីនទេបាទអែមមែនតើតែបងប្អូនបាទអញ្ចឹងបងប្អូនដែលចង់បានប្រភេទឡានស្អាតអត់ពុកអត់ឆេះបាទហើយសំណុំស៊ីនបងប្អូនអាចមើលបានពីគ្រឿងនេះទៅបញ្ចូលស្តុកថ្មីបាទអានេះអត់ទាន់រៀបចំបងប្អូនហើយសម្រាប់ឡានរៀបចំក៏យើងមានដែរប្រភេទឡានស្អាតយើងមានច្រើនមែនតើនៅក្នុងស្តុកបងប្អូនណាបាទមានប្រភេទមានសមានក្រហមមានខៀវបាទគឺច្រើនមែនតើបាទបងប្អូនបើពណ៌សវិញច្រើនជំរើសច្រើន option មែនតើសម្រាប់បងប្អូនជ្រើសរើសបងប្អូនណាបាទស្អាតធានាជូនបងប្អូនណាបាទអញ្ចឹងបងប្អូនដែលចង់បានហើយកុំភ្លេចបាទអញ្ជើញមកផ្ទាល់មកទីតាំងយើងនៅលើផ្លូវម៉ុងសុធីបាទចិត្តសាបឹងបៃតងបាទឬក៏តាក់ទងតាមរយៈលេខទូរស័ព្ទដែលយើងដាក់នៅខាងលើអឺវីដេអូនេះបានផងដែរបងប្អូនបាទអរគុណ។